ទស្សនិកជនទីគោរពរាប់អានទីក្នុងពីនេះខ្ញុំបាទសូមលើកយករឿងខ្លីៗមួយមកជម្រាបជូនដែលមានចំណងជើងថាឪពុកនាំកូនស្រីទៅញ៉ាំការម្ដាយបង្កើតជាមួយនឹងប្រិយថ្មីដូច្នេះសូមប្រិយមិត្តទស្សនិកជនតាមដានទស្សនានិងស្ដាប់ដូចតទៅចំពោះលោកអ្នកដែលមិនទាន់បានចុចជាវឬក៏ Subscribe Channel របស់ខ្ញុំបាទសូមជួយចុចដំណាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗពីខ្ញុំបាទម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែររូបភាពជាច្រើននៅលើបណ្ដាញសង្គម Facebook កំពុងទទួលបានការចាប់អារម្មណ៍និងចែករំលែកយ៉ាងច្រើនដោយមានបរិសុទ្ធអភ័ព្វស្នេហ៍ម្នាក់បាននាំកូនស្រីអាយុប្រហែលជា10ឆ្នាំមកមើលវិធីមង្គលការរបស់ម្ដាយជាមួយនឹងប្រីថ្មីបង្កឲ្យមានក្តីរំជើបរំជួលហូរទឹកភ្នែកស្រស្រាក់នៅក្នុងរូបភាពដ៏ក្តុកក្តួលនេះគេឃើញក្មេងស្រីរូបនោះបានសម្រក់ទឹកភ្នែករត់មកអោបស្ត្រីជាម្ដាយក្នុងឈុតកូនក្រមុំនៅចំពោះមុខកូនកំឡោះជាប្តីថ្មីរបស់ម្ដាយរីឯស្ត្រីម្ដាយវិញក៏បានបង្ហាញអារម្មណ៍ក្តុកក្តួលក្នុងចិត្តរហូតស្រក់ទឹកភ្នែកស្រណោះដល់កូនស្រីយ៉ាងខ្លាំងផងដែរទីមុំផុតបារោះជាឪពុកបានលើកូនស្រីដាក់ទៅលើម៉ូតូខណៈនាងតូចនោះមិនចង់ឃ្លាតឆ្ងាយពីម្ដាយតែយ៉ាងណាបារោះជាឪពុកក៏បានសម្រេចចិត្តបើកម៉ូតូឌុបនាងត្រឡប់ទៅផ្ទះវិញដោយមិនចង់ឲ្យមានការរំខានដល់វិធីមង្គលការអតីតប្រពន្ធជាមួយនឹងប្តីថ្មីទេក្នុងរូបភាពនេះគេមិនដឹងថាបានកើតឡើងតាំងពីពេលណានិងទីកន្លែងណានោះទេនឹងឈ្មោះរបស់កូនក្រមុំកូនកំឡោះនិងបារោះជាអតីតប្តីប្រងទាំងក្មេងស្រីមិនបានស្គាល់អត្តសញ្ញាណឡើយតែយ៉ាងណារូបភាពនេះទំនងជាកើតឡើងនៅក្នុងប្រទេសវៀតណាមខ្ញុំសូមបញ្ជាក់ព័ត៌មាននេះខ្លីត្រឹមតែប៉ុណ្ណេះចំពោះលោកអ្នកដែលមិនទាន់បានចុចជាវឬក៏ Subscribe Channel របស់ខ្ញុំបាទសូមជួយចុចដំណាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីពីខ្ញុំបាទម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែរបើមានចំណុចលើលោកប៉ាខាតឬក៏ប្រើពាក្យសម្ដីមិនសមរម្យតាមប្រការណាមួយសូមព្រៃមកទស្សនកិច្ចមេត្តាកណ្ដីអភ័យទោសដល់លោកខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា